ប្រដាក់អាវុធជាការពារសុខភាពទីដោយក្តីគោរពដល់ការនេះរបស់កូនប្រុសកូនស្រីលោកបីចិនដាមនីព្រមទាំងលោកស្រីប្រុសឡៃហ៊ីងដែលជាប្រធានតាបៃតាផ្នែកខាងកូន ប្រមុខស្រុកសម្បូរនគរមានជ័យទីទឹកដីគេអដ្ឋានលោកបិបាខាងកូនកំឡោះឥឡូវនឹងប្រភេទប្រភេទបដាការមកដល់ទីទឹកដីគេអដ្ឋានរបស់លោកបិបាមហាខ្ញុំបាទសូមការអនុញ្ញាតសូមអភិវឌ្ឍនៅត្រឹមការវិចារចិត្តសូមគោរពដល់លោកបិបាធំលោកបិបាអធិបតីសូមអនុញ្ញាតសូមបើករបងជ័យរបស់លោកបិបាដើម្បីចូលទៅក្នុងមហារូងជ័យរបស់លោកបិបាសូមអនុញ្ញាតសូមផ្លូវលោកដើរសូមចតាលោកឡើងសូមទីល្វែងលោកជ្រកដាក់សំណាក់ដងស្លាផុសភាបណ្ដាការស្វាទាំងបីច្បាប់តាមលំដាប់តាមប្រពៃណីលោកវិបាខាងកូនស្រីលោកម្ចាស់ថ្លៃសុំទានលោកវិប្រសាសន៍លោកអនុញ្ញាតឲ្យចំបាបានបើករបងជ័យលោកវិបាចូលទៅបានទេទានប្រុសសុំទានមានប្រសាសន៍ដូចតទៅទេសូមគោរពអញ្ជើញលោកអនុញ្ញាតឲ្យចំបានចូលក្នុងមហារោងជ័យរបស់លោកវិបាហើយតែលោកវិបាលោកបកបរពជាឲ្យបាត់ ថាក៏បានទៅដល់លោកបាទាំងខាងប្រុសស្រីអរគុណក្រុមជួយដល់លោកគ្រូភ្លេងសូមឲ្យលោកប្រគំលេងបត់បត់បើករបស់ដូចតទៅជើងជន់ចំណងអាណាថៃអើយចូលរង និងបាទនៅស្នាមញញឹមរបស់អាយដាមលោកជំទាវបាទនិងជាអនុស្សាវរីយ៍សម្រាប់កូនប្រុសកូនស្រីរបស់លោកវិបាសូមអរគុណណាស់ទានម្ចាស់ថ្លៃប្រជាជនសុខដុមរមនាកើតមានដល់កូនប្រុសស្រីរបស់លោកវិបា ហើយបាទសំណងចឹងអូខេតោះទៅដង បាទតាមតាមឆ្លងតាម នេះ នេះចាំលោកគ្រូជាងថាបើរៀបចំរចនាបថកូនប្រុសស្រីរួចហើយក៏ដល់ញាតិប្រុសស្រី។ ជូនលោកប៉ាមួយផងម៉ាក់កំទាន់អាវិសាចាំវិសាស្មើគ្នាម៉ាក់បងអស់ហើយជូនលោកប៉ាបាទម៉ាក់ធ្វើចឹងខ្ញុំបាទប៊ីសលើសជាតិស្ករបាទដែលលោកប៉ាបើអ្នកម៉ាក់បងឲ្យប៉ុណ្ណេះមិនផ្អែមក៏ត្រូវតែផ្អែមដែរត្រូវតែផ្អែមបាទចឹងហើយបាទចឹងបាទលោកឲ្យបានលោកអញ្ជើញពិសាព្រមគ្នាទៀតបាទអញ្ជើញពិសាបាទហ្នឹងហើយអរគុណណាស់បាទក្នុងឱកាសនេះបងអរលោកឲ្យបានពិសាឲ្យទឹកមុខញញឹមយ៉ាងនេះសូមសួរហើយទៀនប្រុសលោកពិសាហើយលោកឲ្យបានទាំង4មានរសជាតិយ៉ាងណាទៀនប្រុសហើយបានព្រោះខ្ញុំបាទថ្ងៃមង្គលខ្ញុំអត់សងរបស់បែបផ្លែមានជូនលោកឲ្យបានពិសាទៅផ្អែមប្រឡងលោកសូមរក្សាការស្រឡាញ់នោះផ្អែមល្ហែមនឹងញៀនគុណផងនោះបាទមកជួបជុំតែម្ដងតំណាងនៃឈ្មោះផ្លែមាននេះសូមឲ្យកូនប្រុសស្រីរបស់លោកឲ្យបានការរួចហើយដាក់ចុះដោះឡើងកើតមានបានមានទ្រព្យបានមាននៅសេចក្តីសុខដល់ចម្រើនកើនជ័យជំនះគុលចាប់តាំងពីពេលហ្នឹងតរៀងទៅអបាទអរគុណណាស់ទៀតប្រុសអអូនអើយទទួលស្លឹកពីលោកមេបាផងអូនបាទហ្នឹងហើយតែមកភ្លេចស្លឹកលោកមេបាអត់ឃើញស្លឹកដាក់ស្លឹកមកវិញបាទអរគុណទៀត កណាកាពីបង បាទអរគុណណាស់បន្តទៅទៀតចង់ លើកដៃប្រណម្យឡើងបាទសូមជម្រាបជូនដល់កូនថាលោកអ្នកដ៏មានគុណព្រះមេត្តាបិតានេះហើយជាព្រះបាទព្រះមេត្តាដែលហៅថាជាព្រះមេត្តានិងជាព្រះបិតាក៏ជាព្រះទេវតាក៏ជាព្រះអិនព្រះព្រំរបស់កូនប្រុសគ្រប់បាទលោកអ្នកមានគុណជាទេវតារបស់កូនជាមុនសិនទី3បាទសូមគោរពអរគុណបាទ អនុញ្ញាតកូនចេញមកម្ខាងទៀតបាទគ្រប់លោកអ្នកមានគុណម្ខាងទៀតកូនបាទចេញមកម្ខាងទៀតបាទបាទខ្ញុំដាក់លោកអ្នកមានគុណសិនបាទបន្ទាប់ទៅឆ្កូនលើកដៃបណ្ដំឡើងសូមលើកដៃបណ្ដំឡើងបាទបាទទីខ្ញុំដាក់លោកអ្នកមានគុណហើយប្រណម្យដៃអរគុណគោរពលោកអ្នកមានគុណ3ដងបាទជាព្រះបាទកាទេវតាក៏ជាព្រះអិនព្រះព្រំរបស់កូនកូនមកគោរពលោកអាបិតាកូននោះរកស៊ីបានចម្រុងចម្រើនបាទប្រកបដោយសេរីសួស្តីតរៀងទៅសូមអរគុណសូមកូនជើងបាទមកដល់កៅអីកិត្តិយសតាមការគួរឪពុកធម្មតាធំដែលបានផ្ដល់កិត្តិយសជូនក្នុងពិធីនៃពិធីកាត់សក់ត្រៀមឡើងកាត់សក់បង្កក់សេរីជូនទៅដល់ប្រកូនស្រីកូនលើកដៃបណ្ដំហើយញញឹមនិងអោនគោរពលោកឪពុកមាម្ដាយមីង3ដងសូមគោរពជើងគោរព3ដងទី1អរគុណសូមអង្គុយចុះសូមជើងអង្គុយចុះ អនុញ្ញាតសាជាថ្មីកូនប្រកូនស្រីយកដៃបណ្ដំទាំងពីរនាក់បាទសូមគោរពអញ្ជើញបងអូនអ្នកកំដរសកលគ្នាទាំងសងខាងកូនលើកដៃបណ្ដំឡើងបាទអ្នកកំដរអូនលើកដៃកំដងឡើងបណ្ដំឡើងអនុញ្ញាតសូមអញ្ជើញព្រះមាតាបិតាលើកដៃបណ្ដំឡើងដើម្បីធ្វើពិធីបួងសួងអញ្ជើញដល់ទេវតាព្រះឥន្ទព្រះព្រហ្មសូមបារមីវត្ថុស័ក្តិសិទ្ធិថែរក្សាគ្រប់ទិសទីទាំង8យាងនេត្រារបស់ព្រះអង្គប្រមើលមើលមកនៅលើទឹកដីគេដ្ឋានរបស់លោកវិវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈសេរៈស្មេតេពុទ្ធសិទ្ធោទូលបង្គំខ្ញុំបកករណាសូមបួងសួងរតនានមន្តអញ្ជើញដល់គុណព្រះពុទ្ធជាអង្គម្ចាស់បង្គំលើសេរសានៃគូស្វាមីភរិយាថ្មីសេរីបតោចាប់បតកណេវមៈបាសេបុគ្គលិណោទូលបង្គំខ្ញុំបកករណាសូមលើកកថារតនាដល់គុណព្រះសិរីបុត្រគុណព្រះអនន្តជាអង្គម្ចាស់បង្គំនៅទិសខាងស្ដាំមកគង់នៅទិសខាងឆ្វេងនៃគូស្វាមីភរិយាថ្មីឧក្រតោបេដិកតិយ៉ាងបច្ចេតតមហាកੰអនន្តោសូមរតនាដល់គុណបត្រៃបីដកគុណព្រះអនន្តជាអង្គម្ចាស់មកគង់នៅទិសខាងមុខមកគង់នៅទិសខាងក្រោយនៃគូស្វាមីភរិយាថ្មីចាតតទេសាខៃណាសបាសូមរតនាដល់គុណព្រះអរហន្តខៃណាស្រោបគ្រប់ព្រះអង្គមកគង់គ្រប់ទិសទាំង4នៃជុំវិញខ្លួននៃគូស្វាមីភរិយាថ្មីអេទេសង្ឃភាវេនអន្តវាសពេអបតវេអនេកាអន្តរាយាពេវិនាសន្តុអសេសតោសូមលោកជួយកម្ចាត់បងនៅចង្រៃរោគាគ្រោះថ្នាក់ឧបសគ្គយន្តរាយទាំងឡាយសូមកុំឲ្យកើតមានដល់រូបរាងកាយនៃគូស្វាមីភរិយាថ្មីរាប់ចាប់ដើមតាំងពីពេលនេះជារៀងតារាតរៀងទៅឧកាសៈ ឧកាសៈទូលបង្គំខ្ញុំករណាសូមបួងសួងរតនានិមន្តអញ្ជើញដល់អរគុណទេវតាដែលថែរក្សានៅលើទឹកដីនៃប្រជាជាតិកម្ពុជាព្រមទាំងសូមយាងអញ្ជើញដល់បារមីព្រះបរមស្វេតឆ័ត្រសម្បត្តិរដ្ឋរាជធានីជាទីសោបរមអញ្ជើញដល់បារមីម្ចាស់ទឹកម្ចាស់ដីដែលថែរក្សាការពារនៅលើទឹកដីនៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ជាពិសេសសូមយាងអញ្ជើញបារមីលោកអុកញ៉ាឃ្លាំងមឹងអ្នកជំទាវខាន់ខៀវបារមីព្រះអង្គចៅសែនលោកតាក្រមកលតាបងដៃតាបងយងតាក្រាក់លោកតាគ្រីលោកជ័យម៉ៅបារមីទស្សបារមីនៃលោកថែរក្សាការពារនៅលើទឹកដីនៃអារាមវត្តបន្ទាយដីសូមបារមីព្រះអង្គប្រមាលមើលមកក្នុងទីមហារោងជ័យរបស់លោកតាប្រពយកពិធីកាត់សក់បកក់សេរីយូនទៅដល់កូនប្រុសកូនស្រីសូមសំប្រកបនៅសេរីជ័យជោគគ្រប់ប្រការកូនប្រុសស្រីរកស៊ីមានបានសុខសាន្តចិត្តជុំសុខដុមរមនាជារៀងរហូតដល់រៀងទៅ អូកាសភូតោទេវសង្កយោសហសនិតោទេវិន្ទោបបិទ្ធសកទេវតាសកទេវរាជនៃស្ដេចទេវតាដែលមានភ្នែកទឹកចិត្តត្រជាទឹករាប់ពាន់រាប់ម៉ឺនរាប់សែនអង្គសូមស្ដេចចាត់តាំងតំណាងទេវបុត្រទេវតាទាំងពីរអង្គវំនាំនៅវត្ថុមានលក្ខកន្ត្រៃមាសក្រាស់ប្រាក់ទឹកគន់ធាពីដោល្អពូរផង់តម្រង់កាយរំសាយក្លិនយកបញ្ជូនលោកភកលាមហាសម្បត្តិរបៀបដាបៃតាឯកឧត្តមលោកជំទាវលោកលោកស្រីប្រពន្ធកាត់កោកសីកសាគុណប្រពន្ធស្រីសូមសំប្រកបនៅសេរីជាជោគគ្រប់ប្រការជារៀងរហូតដល់រៀងទៅសូមអនុញ្ញាតសូមគ្រប់អញ្ជើញដាក់ដៃចុះអនុញ្ញាតគ្រប់អញ្ជើញដល់ក្រុមភ្លេងប្រពៃណីបាទដើម្បីធ្វើពិធីស្វែងរករបស់មានលក្ខជូនលោកបិតាដូចតទៅទៀតសូមគ្រប់អញ្ជើញ លើកហាត់ថ្វាត់ថ្វាយនមស្ការខ្ញុំលើកហាត់ថាថ្វាយបង្គំលើកហាត់ថ្វាត់ថ្វាយនមស្ការខ្ញុំលើកហាត់ថាថ្វាយបង្គំគុណប្រពុតវិសុទ្ធធំខ្ញុំសូមបង្គំលើសិងរស័យបង្គំព្រះធម៌ជានាវានាំសត្វគ្រប់គ្នាឆ្លងផុតទុក្ខាប្រសង់ស្រែបុណ្យបត្រៃរតនាខ្ញុំសូមនមស្ការដោយសម្ដីរលឹកនឹកគុណមេដាបៃតាលោកថែតាពីតូចជ័យលោកនាំបីបងចំណៃដល់បងប្រុសស្រីទាំងអស់នៃគ្នាសូមគោរពគ្រូតូចនិងគ្រូធំសំណុំសង្វាមកសពគ្រប់កូនចៅសុំជ្រោមក្រោមមកលុបលើកហាត់គោរពនមស្ការនមការ៉ានភាវេនហំថ្វាសព្វេឧបតវេអនេកាអន្តរាយាសូមអន្តរាយទាំងឡាយណាចាស់ចេញឆ្ងាយដល់សុខសួស្តីបន្តបន្ទាប់ជាប់ទៅទៀតខ្ញុំឆ្លៀតគោរពដល់លោកបងអាចារ្យអុយខាងមង្គលឲ្យអ្នកសំអាងតាតែអអង្ចាដល់កូនប្រុសស្រីគោរពអ្នកភ្លេងចុងភៅនៅទាំងមេក្រូឮសូរច្បាស់ស្រួលច្រៀងអាយ៉ៃអុយបងការ៉េស្តាយកាមេរ៉ាទាំងពីរទាំងបីថតជូនលោកមេបាប្រុសស្រីទាំងអស់គ្នាឥឡូវសូមគោរពលោកមេបាទាំង4ក្មួយចាប់ចុងជួនតាមដូនតាឥឡូវទឹកចិត្តលោកឲ្យខ្ញុំបាទសំដែងពេលកាត់សក់នឹងវែងឬខ្លីណាលោកណាអុយតាំងពិចាមិនខុសចិត្តទេបើលោកប៉ាថាឲ្យលេងវែងខ្ញុំក៏លេងវែងតែបើអ្នកម៉ាក់ថាខើចមកឲ្យលេងខ្លីខ្ញុំក៏លេងខ្លីតែសុំចិត្តកុំកាត់បច្ច័យកាលតតម្លៃនៅធម្មតាឥឡូវមើលម៉ោងតែម៉ោង7:10បលេងវែងពេ ក្រចប់ហួសម៉ោងមកទាំង10ផុតម៉ោងចងដៃឥឡូវកាត់ខ្លះហើយលោកម្ចាស់ថ្លៃឲ្យតន់សេរីក្នុងពេលវេលាអញ្ជើញអប្សរបវរដំនួននាងរៀបចំខ្លួនជាទេវតា ខាងជើងអប្សរបវរដំនួនអូនរៀបចំខ្លួនជាទេវតាចុះមកបំពេញដីយោចរចាឥឡូវតាមការយកសេចក្តី អងមកដល់ហើយមកដល់ហើយបងហើយមកជួបនឹងគូដៃ ល្អណាស់ម្ចាស់អូន ចាស់ចាស់ស្វាគមន៍មកដល់ហើយបងហើយមកជួបនឹងគូដៃលឺសូរមាត់បងហៅប្អូនណាស្រីតែមានចាញ់អ្វីស្រីតាមកា អឺសុនៈខត្តតាំងសុមាំងកលៀងសុខភាពតាំងសរីមហា ចាស់ចាស់ស្រីសួស្តីពីមកកូនកាកូនលោកមេបានណាស់មកចាំបង សុនៈខត្តតាំងសុមាំងកលៀងសុខភាពតាំងសរីហាដោយបណ្ឌិតគង់ទេពរិទ្ធរាជសីមានភ័ព្វមានវាសនាត្រូវមានគ្រួសារហើយណាអូនស្រីអើយ ចាស់គេថាគូប្រេងចាប់ពីអតីតជាតិហើយមកណាស់មកចាំបង ជាគូតាមមួយភ័ព្វវាសនាជាមួយកញ្ញាកែវស្រីនាងណាពីស្រីអើយ ចាសូម្បីតែបងនឹងក៏ឃើញថាសាកសមជាគូនឹងគ្នាណាស់ ជា មកចាំ គូ បង ភ័ព្វពុជភ័ព្វវាសនាជាមួយកញ្ញាកែវស្រីនាងណាពីស្រីបើសិនជាដាក់ណឈ្មោះដូចអ្នកភ្លេងហើយពីស្រីបើឈ្មោះអញ្ចឹងអីលេងបាច់យកលុយ ឈ្មោះដូចគ្នាលេងអត់យកលុយ ឥឡូវតំណាងចំជាទេវតាគេថារាប់ញាតកាលណាបានជោគជ័យ មានភាពមានជ័យស្រីសួស្តីមកចាំបង ឥឡូវយើងតំណាងជាទេវតាចង់មកកាលណានាំទ្របជូនលៀបជ័យជូនវលោកឯបាខាងកូនប្រុសខាងហើយកូនស្រីឯកឧត្តមលោកជំទាវម្ចាស់ថ្លៃក្នុងរោងការសូមឲ្យលោកជួបតែហើយក្តីសុខនិងភាពសំណុកគ្រប់ប្រការជាពិសេសសូមឲ្យមានតែមាសប្រាក់និងលុយដុល្លារហូរចូលកុំដាច់ណារៀងរាល់ថ្ងៃ ចាស្រីសួស្តីថ្ងៃថ្មីឆ្នាំថ្មីមកដល់ហើយសូមឲ្យមានប្រាក់កូនចាក់អូចូលទៅដល់លោកមេបានមកចាំបង អរគុណណាស់ម្ចាស់អូនឥឡូវក្រឡេកមើលទៅកូនប្រុសហើយនិងកូនស្រីឈ្មោះកូនប្រុសវែងណាស់អូនហើយបើអត់លោកតាក់តែងចែងសេចក្តីរួចជាស្រេចហើយបងច្រៀងមិនដឹងថាត្រូវមិនត្រូវទេគង់ទេពរិទ្ធរាជសីនេះបាទឈ្មោះចឹងហ៎អូនហ៎បាទអូចឹងល្អណាស់ព្រោះបងត្រូវតែបញ្ជាក់ហើយព្រោះកាលណាតែខុសខ្លីខ្លះព្រោះតួអក្សរយើងកាន់តែច្រើនហើយកែវស្រីណាងកែវស្រីណាងបើដាក់ណមកណាននៅនេះហើយចឹងណានហ្នឹងត្រូវជាបងណាង ចាបងប្អូនគ្នា បាទឥឡូវបើសិនជាដូរអសអត់យកលុយដូរទេដូ អូ រ ដល់ភ្លាម បាទ ដាក់ភ្លេងប្រយ័ត្នគេដោអសអត់លុយ បាទចឹងមែនទេអរគុណណាស់ទឹកចិត្តកូនកន្លោះហើយនឹងកូនកំមុំហើយនឹងលោកមេបាទៀនប្រុសបាទលោកតាគ្រាន់តែមកដល់ល្ងាចមិញលោកសួរស្រេចហើយ សួរថាម៉េចបង អឺអូនដែលស៊ីណានហ្នឹងអីបាទខ្ញុំថាខ្ញុំហ្នឹងហើយបាទដល់ពេលយទូគាត់មកសួរទៀតគាត់ខ្លាចលោកប៉ះស៊ីណានខ្លាយខ្លាយ អូអូ បាទ មានស៊ីណាខ្លាំងខ្លាយទៀតឥឡូវ បាទជួនកាលមានដែរបានពោះជួនកាលគេថាភ្លេងចការតសក់ក៏នៅចការតសក់ហ្នឹង2 3វងគាត់ថាខ្ញុំហ្នឹងហើយចការតសក់ហ្នឹង ចាបង បាទនឹងតាមមកគាត់ទេក៏ប៉ុន្តែបើសិនជាតាមគិតតាមកិច្ចបំណងប៉ងសេចក្តីរួចជាស្រេចហើយឃើញល្ងាចមិញបាទលោកជួយលោកចូលចិត្តហើយខ្ញុំបាទអរគុណណាស់លោកប៉ាមកលេងបានគាត់ទៅសើប៉ុណ្ណឹងខ្ញុំសប្បាយចិត្តណាស់ប៉ាសប្បាយចិត្តជាងបានលុយទៀតតែគាត់ទៅសើហើយឃើញលើកប៊ីយ៉ាលើកអីឲ្យខ្ញុំអរគុណណាស់តែក្រុមភ្លេងខ្ញុំបាទអត់ហូបទេទៀនប្រុសប៊ីយ៉ា ចាបង បាទលេងកំដរលោកឲ្យបាបានតែរឿងប៊ីយ៉ាក្រុមភ្លេងគឺមិនឲ្យហូបទេ អូអូអត់ឲ្យអ្នកភ្លេងហូបទៀត បាទហ្នឹងហើយព្រោះយើងតាមមើលទៅក្មេងៗយើងចូលដល់ក្នុងកម្មវិធីកុំឲ្យឆ្កង ចាបង បាទត្រូវរៀបទំនុកកំម៉េចធ្វើម៉េចឲ្យបាននៅសេរីជ័យមង្គលបានស្អាតជូនលោកឲ្យបាក្រែងថ្ងៃក្រោយយើងបានមកទៀត បានមកទៀត បាទចឹងបានហាមហើយហាមទៀតថាអ្នកភ្លេងលោកឲ្យបាលើកឲ្យមកកេះក៏ដោយកុំផឹកឲ្យសោះពេលណាដែលលោកឲ្យបាមិនទាន់ដាក់ទឹកកកឲ្យ អឺហើយអត់ឲ្យផឹកអត់ឲ្យផឹកនឹងអត់តកអេ អត់ទឹកកកឲ្យវិញវិញ អត់ទេឃើញផ្លាសេទាំងទូល្ងាច មិញហ៎ បាទហ្នឹងហើយបន្លុកអាលោកខ្លះទេល្អណាស់បាទមិនត្រឹមតែប៉ុណ្ណោះទេបើអិនលោកបានតាក់តែងចែងសេចក្តីរួចជាស្រេចហើយថាកូនប្រុសហើយនឹងកូនស្រីកូនទាំងពីរពិតជាកូនមានភ័ព្វមានវាសនាកូនដែលមានបុណ្យនោះបើអិនលោកញញឹមក្នុងឱកាសថ្ងៃ ចា នេះញញឹម ញញឹម មិនឈប់ទេ ញឹមមិនទៅមិនចាបង ខ្ញុំទទួលសួរប្រអិនមិនបានប្រអិនលោកចេះតែញញឹមប្រអិនលោកប្រាប់ថាបើបញ្ជីក្រំនេះស្នេហ៍អមតៈហៅថាស្នេហ៍ភក្តីអ្នកទាំងពីរអ្នកគូកប់ផលនិស័យជាមួយគ្នាមិនមែនតែជាតិទេម្ចាស់អូន ប្រហែលជាតិហើយមិនចាបង បើអត់រៀនបន្ទូលរួចហើយថាអ្នកទាំងពីរអ្នកធ្វើបុណ្យផ្សំជួបគ្នានោះគ្រប់ជាតិនេះ160ជាតិ អូចាគេថាគូប្រឹង100ជាតិជាងហើយ បាទ168ជាតិហើយបើអត់លោកថាទៀតលេខដែលល្អលេខដែលមាន168គេនឹងគេហៅលេខមានហុងស៊ុយបាទលេខ168មានហុងស៊ុយ លេខមានហុងស៊ុយ ហ្នឹងហើយប៉ុន្តែលេខ168មានហុងស៊ុយនោះខ្ញុំដឹងពីបងឆាយដែរទេ អូចាដឹងពីបងទៀត បាទហ្នឹងហើយចុះឥឡូវផ្លូវ8មន់ចែហ្នឹងចុះមកប្រហែលជា100ម៉ែត្រគេលេខមើលសងខាងផ្លូវហ្នឹងសុទ្ធតែលេខ168គេលេខមើលសកោះជុំ អេអូយផ្នែកហ្នឹងមើលតែកោះជប់ហ្នឹង បាទ កោះជប់ហ្នឹងក៏គេដាក់យកហុងស៊ុយដូចគ្នាបង បាទមែនទេកូនប្រុសហើយនិងកូនស្រីបានទៅលើលេខកំណមាសកំណប្រាក់ហើយនិងកូនចាប់ដៃគ្នាហើយបើអិនលោកថាកូនទាំងពីរដាក់ចុះដោះឡើង ដាក់ចុះដោះឡើង តែបើអិនលោកសុំឲ្យកូនទាំងពីរអ្នករក្សានៅធម៌3 ទី1 ទី1សូមកូនចាប់ដៃគ្នាជាប្រពន្ធហើយនោះបាទបើអិនលោកថាទី1សូមឲ្យកូនគោរពគុណលោកឪពុកអ្នកម្ដាយតាមកតញ្ញូដល់កូនបាទកុំឲ្យឆ្កងណាកូនណោះបាទកាត់ខាន់ស្លាបានតិចតាមពិតពូចង់ច្រៀង7ម៉ោងឯណោះតែអត់បានច្រៀងទេព្រោះពេលវេលាយើងខ្លីផងចឹងហើយលោកថាកូនណាដែលកតញ្ញូគោរពគុណម៉ាក់ប៉ាយើងពុំឆ្កងតាមឃ្លាំមើលគាត់ក្រែងលោកគាត់លំបាកយ៉ាងណាយើងត្រូវតែទៅជួយស្ទួយលោកឪពុកនិងអ្នកម្ដាយពេលដែលគាត់បានសុខស្រួលហើយរវែងកូនទាំងចុះដោះឡើងហើយយើងក៏បានសុខដែរកូន ចារកស៊ីទៅកន្លែងណាក៏ចំណេញដែរម្ចាស់បង តាមជួនកាលយើងទៅណាជួនកាលរកត្រូវចំណេញតែ1000ទេបើជួនកាលអាចចំណេញ10000ក៏មានដែរកូនបួគឺថាការស្រឡាញ់ហើយនឹងការស្រឡាញ់នោះទី2កូនត្រូវខណ្ឌគ្នាពេលជាពិសេសយើងជាស្វាមីគេថាកើតជាប្រុសដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនណាដែលចេះខ្លាចចិត្តប្រពន្ធសល់លុយច្រើនណាស់ ចាចេះចាញ់ប្រពន្ធគឺសល់លុយ បានប៉ុន្តែបើយើងយកឈ្នះមិនកាត់ទេពួកអីមនុស្សស្រីជួនកាលគាត់ការងារច្រើនតែបើរៀនងងក់គាត់អាចងងក់ជាងយើងហើយ ចាងងក់ដើម្បីឲ្យប្តីលោក ទៅសួរបន្តិចតាំងពីស្រឡាញ់គ្នាដែលងងក់គ្នាខ្លះទេបាទ ចាដែលហើយពេលលួងគេលួងធ្វើម៉េចទៅ បាទហើយណាបកែងជាងពុនពុនខ្ញុំ ចាប្រពន្ធ បាទហើយយើងធ្លាប់ទៅលួងគេទេលួងឥឡូវចង់ដឹងពាក្យលួងហ្នឹងពេលលួងហៅថាម៉េច ជាមួយលួងប្រពន្ធថាម៉េច ឧទាហរណ៍ ដើម្បីចែកបទពិសោធន៍ទៅដល់ពុកម៉ែបងប្អូ បាទ ន ហ្នឹងហើយកូនកំមុំយើងខំធ្វើការពេលនោះយើងរៀងអន់ចិត្តពេលអន់ចិត្តយើងធ្វើមុខខឹងរួចហើយអូនធ្វើងាកទៅកណ្ដោះបន្តិចបាទធ្វើងាកទៅកណ្ដោះបន្តិចណាបាទអើហ្នឹងហើយគេងាកអញ្ចឹងណា ស្វាមីលួងប្រពន្ធ បាទតែពេលងទៅអញ្ចឹងមែនហ្នឹងបានធ្វើកើតណោះ បើសិនជាងអត់បែរមុខចេញទៅរកកន្លែងងអត់ឃើញដែរ ហើយឥឡូវនេះយើងឲ្យចេញពីបេះដូងយើងបើសិនជាអូនខឹងឥឡូវយើងត្រូវទៅហៅគេធ្វើម៉េចយើងគេកំពុងខឹងយើងឥឡូវសាកហៅមួយម៉ាត់មកអូនហៅចេញហ៎បាទគេកំពុងខឹង អូនអើយ អូនអើយបងខុសហើយ អត់ទេអត់និយាយចឹងទេ និយាយថាម៉េច និយាយខុសហ្នឹង បាទ និយាយខុសហ្នឹងជាមួយសួរខាងស្រីវិញ បាទគាត់ឆ្លប់ហៅថាម៉េច ពេលដែលគាត់លួងគាត់និយាយថាម៉េចដែរបងអូនសំឡាញ់ អូនសំឡាញ់ បាត់ពីសំឡាញ់គេមកបាត់បាត់តែឃើញហ៎ អូ ចេះលាក់ទុកទៀតណា បាទប៉ុន្តែចាស់បុរាណលោកផ្ដាំហើយណាកូនទាំងពីរយើងជាប្តីជាប្រពន្ធយើងងងក់គ្នាមិនមែនដូចថៃហើយនិងកម្ពុជាសង្គ្រាមបាញ់គ្នាទេណា ចាបង បាទចាស់បុរាណបានផ្ដាំហើយថាបើសិនតែយើងងងក់គ្នាចាស់ចាស់គាត់ផ្ដាំថាកុំតមមាត់គ្នាសោះតមមាត់គ្នាកូនខាតលៀបហើយខាតលុយ ខាតលៀបយ៉ាងម៉េចទៅមិនចាបង ខាតលៀបយើងកាលហើយយើងងងក់គ្នាស្រាប់តែដីជាប់ផ្ទះយើងគេលក់ដល់ពេលគេតលុយគេលក់តែ10000 10000 បានដល់ពេលយើងងងក់គ្នាយើងអត់បានទិញដីហ្នឹងទេស្រាប់តែគេលក់ឲ្យអ្នកផ្សេងអ្នកផ្សេងមកទិញ10000ស្អែកឡើងគេលក់បាន40000យើងអាចខាតលៀបហ្នឹងណាកូនចឹងកុំតមមាត់ ចឹង គ្នា បាត់តែអត់ឲ្យតមាត់គ្នា ហើយមួយទៀតខាតលុយ ខាតលុយ ខ្ញុំឃើញប្តីប្រពន្ធមកគូហើយ ខាតលុយមិនបង គាត់តាមមាត់គ្នាក៏អត់និយាយរកគ្នា អូអត់និ ទេ យាយគ្នាទៀតហ៎ ពេលហើយយើងចេញទៅធ្វើការហ្នឹងទៅពេលគេខឹងប៉ុន្តែៀងមនុស្សប្រុសហើយប្តីប្រពន្ធយើងលោកប៉ាទៅធ្វើការឆ្ងាយបើនឹកប្រពន្ធដេកលក់តែ តែបើសិនជានៅជាមួយគ្នាហើយងងងក់គ្នាគេដាក់ខ្នើយអោបកដាលនេះមកយប់ហ្នឹងដេកអត់លក់ឲ្យម៉ាក់នៅត្រេះត្រត្រេះត្រហ្នឹងដេកអត់លក់ទេ អីហើយគ្រាន់តែគេដាក់ខ្នើយអោបពាក់លក់ទៀត បានខ្ញុំលបសួរចាស់ចាស់មែនទេលោកប៉ាណាតែងងងក់គ្នាមកយប់ហ្នឹងដេកអត់លក់ទេណា ហើយចេះខ្នើយអោបមកដកចេញ បានដល់ចេញយើងខំធ្វើការដល់ពេលហើយដេកអត់លក់អញ្ចឹងដល់ពេលទៅធ្វើការអត់និយាយរកប្រពន្ធទៅទិញសភៅមកមួយក្បាល ទៅទិញធ្វើអីបង ទិញអាសភៅក្រដាសរ៉ាមកធំទៀតណា ចា ម្ដងគេទៅសេអសធំធំពេលចេញទៅធ្វើការ អូទៅសេអសទៀត ទៅសេដាក់នឹងខ្វោកជួយបោកខោអាវឲ្យបងផងទៅសអសប៉ុណ្ណាហើយអត់និយាយរយ បើនេះចង់និយាយដល់ប្រពន្ធដល់ទៅពេលអញ្ចឹងទៅបើនិយាយទៅខ្លាចអន់ទៅសេជាសមុទ្រទុកឲ្យ ហើយយកទៅបិទនឹងមាត់បន្ទប់ បាត់មាត់ទ្វារ បាទបិទមាត់ទ្វារហើយរៀបចេញមកមើលមុខភរិយាហើយមើលទៅអាតសហ្នឹងហើយ មើលទៅសទៀត ដល់ពេលហើយពេលនោះប្រពន្ធគេចេញមកគេមើលឃើញកន្លែងនឹងខ្វោកប្តីទៅធ្វើការបាត់ហើយពេលញ៉ាក្រដាសសភៅនឹងយកមកដល់ពុបឯខ្វាក់ដាក់ក្នុងធុងសម្រាមពុបគេទៅសេក្រដាសថ្មី អូទៅសេទៅវិញទៀត ទៅសេហើយបាត់នៅហ្នឹង បាត់ដូចគ្នា បាទពេលស្វាមីមកពីធ្វើការវិញមកដល់ឃើញអាផ្លាកនឹងថ្មី អូ វិញ ម្នាក់មួយ បាទមកដល់ចាប់ដើមអានខ្វោកទិញសាប៊ូមក អូ បានតែសាប៊ូមានតែគាត់ថាចង់ឆ្លើយឆ្លងគ្នាអញ្ចឹងគេតែឲ្យទិញសាប៊ូមក ហើយរំត្រូវគ្នាមកអើយអស់លុតសភៅមកកណោឃើញខាតលុយឯកូន ចាបង បាទអញ្ចឹងយើងអត់តាមមាត់គ្នាទេទៅចែកគ្នាហើយបើសិនតែពេលចូលដំណេកដេកចាស់បុរាណក៏អត់ឲ្យដេកគ្រែមួយដេកបន្ទប់ផ្សេងគ្នាអត់ទេដេកគ្រែមួយពីរនាក់កូនឆ្លោះគ្នាយ៉ាងណាក៏ដោយហេងសុយត្រូវគ្នាម៉ោង3បៀនភ្លឺតាមយៈថាហើយ អូយត្រូវគ្នាមក3បៀបភ្លឺទៀត បាទហ្នឹងហើយចាស់ចាស់គាត់ធ្លាប់ប្រាប់ខ្ញុំទេ ចាម្ចាស់បងតែមិនអញ្ចឹងទេកូនប្រុសកូនស្រីទឹកចិត្តល្អមិនចេះងងក់នឹងគ្នាហើយចិត្តទលាយទៀត បាទចិត្តតលេងណាស់អូនហើយហើយកូនកំមុំកូនលំអដោយក្លឹម4ហើយ ទី1 ទី1កូនមានក្លឹមកាយលោកប៉ាអ្នកម៉ាក់លោកខំថែរូបរាងកាយកូនបានស្អាតណាស់អូនហើយបាទទាំងបាទប្រភពត្រាមរៀមជើងរៀមដៃរហូតដល់ប្រភពហ្នឹងកូនណាបានកូនឃើញស្អាតទេកូនកន្លងស្អាតទេកូនកំមុំ ស្អាត ហើយបើសិនជាម៉ាក់ខំថែប៉ុណ្ណឹងហើយពេលបានមករស់នៅរួមរស់ជាមួយយើងយើងខំថែឲ្យបានដូចគាត់ចឹង ស្អា ណា តជា បាទ នៅជាមួយគាត់ទៀត ហើយទី2កូនស្រីមានក្លឹមចិត្ត ក្លឹមចិត្ត ចិត្តល្អណាស់សំបីអ្នកស្រុកអ្នកភូមិគាត់ប្រាប់ថាកូនកំមុំចិត្តល្អ ចិត្តល្អ ទី3កូនមានក្លឹមសម្ដីនិយាយបរោះណាស់ និយាយប្រុសទៀត បានហ្នឹងហើយគាត់នឹងនិយាយវាចាជាមួយខ្ញុំឯណា ចាបង ពេលល្ងាចហ្នឹងស្រាប់តែខ្ញុំលេងរាប់វងបន្តិចបងអ្នកភ្លេងហើយបងឯងច្រៀងបរោះណាស់បើសិនជាប៉ាខ្ញុំឲ្យលុយតិចពេកចាំខ្ញុំជួយថែមឲ្យ អូអូ បរោះណាស់ អូកូនកំមុំនិយាយចឹងមែនលេ បាទកូនកំមុំនិយាយចឹងណា អូយតែគេថាចិត្តល្អកាត់រកលោកឪពុកអ្នកម្ដាយ បាទចិត្តល្អណាស់ហើយមិនត្រឹមតែប៉ុណ្ណោះទេរស់រាយហើយជាពិសេសលោកប៉ាអ្នកម៉ាក់ងែកពឹងមាញ់ទីកន្លែងរៀងយាអៀតទេតែភ្ញៀវលោកលោកចង់វែងយ៉ាងទៀតណា តាំងពីក្នុងរហូតដល់ក្រៅ បាននឹងហៅថាសន្តានចិត្តនោះម៉ាក់ណោះបាទហើយបើអិនលោកថាដែរកាលណាតែមានចិត្តល្អស្រឡាញ់បងប្អូនយើងចិត្តខាងលោកបៃបាលោកសบายចិត្តហើយមានក្តីសុខហ่ะ ចាបង តែបើសិនជាចំណែននឹងគេវិញអត់មានក្តីសុខទេក្នុងដើមទ្រូងយកតក4ដើមយកមកដាក់ក៏អត់ដែរ អីមិនចំណែនគេអត់ក្តីសុខ ខ្ញុំឃើញយាយម្នាក់ឯងចំណែនគេ ចំណែនគេមិនបង ឃើញគេរស់ស៊ីមានបានអត់ដេកអត់ពួនទេថ្ងៃឡើងសប្តាហ៍អោតមើលគេឃើញគេទិញឡានមកមួយផ្លែហ្នឹងទៅអោតមើលគេចឹងអោតមើលផ្ទះគេ អីអត់រកអីគេទិញឡានតែគេហ្នឹង អើអោតហើយពេលមាត់ដាក់គេមក ពេលមកទៀត ទៅដល់ឃើញឡានគេថ្មីចឹងហេងស្វ័យនឹងខ្ចីលុយគេហ្នឹងហើយទិញឡានហ្នឹងអញ្ចឹង អីចុះគេខ្ចីខ្ចីទៅគេអ្នករកសម ហើយមកហែកជំនូនចឹងខុសគ្នាដែរ អីទៀត បាទហែកជំនូនចឹងមកដើរពីដើមរោងចឹងមកដល់ចុងរោងដើរទៅដើរមកចឹងក៏លេខឃើញម៉ាក់ម៉ាក់តាក់មាសតាក់ពេជ្ររៀងធំធំចឹងទៅសាប់ដើរចុះដើរឡើងទៅទៅមើលគេចឹង ទៅមើលគេទៀត ពេលទៅមើលហើយទៅដល់ថាឲ្យគេហេងស្វ័យហ្នឹងមិនមែនមាសសុទ្ធទេឃើញឌីមកឲ្យមុន4ម៉ូតូ គេថាជីវិតអ្នកតាមតានគេសំបីតាឥណ្ឌាចូលផ្ទះគេក៏តាមមើលទៀត បាទហ្នឹងការយ៉ាងណែនណា តាបង បាទហើយស្រាប់តែដល់ពេលអាពេលគេទិញមកហ្នឹងធ្វើមុខអញ្ចឹង អត់ពេលគេទិញមកពេលមកអញ្ចឹង បាទដល់ប៉ាហើយដល់ពេលគេលក់ទៅវិញហ៎ គេលក់វិញធ្វើមុខមិន ដល់ពេលគេលក់ទៅវិញស្រាប់តែដើរទៅមុខផ្ទះគេទៅដល់សើចឹងដែរអេអញថាមែនមែនអត់លុយសងគេឥឡូវលក់សងគេហើយតាមទៅគេលក់ដូរថ្មីហ៎ គាត់ទៅឃើញគេលក់សុបាយចិត្តភ្លាមណាជាអ្នកចំណែនអញ្ចឹងមែនណា ហើយឥឡូវហ្នឹងពេលដែលដូចម៉ាក់អញ្ចឹងបានលោកសបោសបាយចុះណែឃើញហើយភ្ញៀវគាត់មកសបាយចិត្តអត់មានបាច់ទៅចំណែនអ្នកណាបងប្អូនណាបងឲ្យតែបងប្អូនរស់ស៊ីបានទេបើខ្ញុំវិញសូមលើកដៃអង្គថាឲ្យលោកមេបាទាំងអស់បងប្អូនយើងទាំងអស់ដែលនៅទូទាំងខេត្តពោធិ៍សាត់សូមឲ្យលោកក្លាយជាសទ្ធិប៊ីនពេទ្យគ្រប់គ្នាតែម្ដង បង ព ពេលគាត់មានខ្លាយជាសទ្ធិទៅគង់តែខ្ញុំមានដែរទេ អេមិនតែមានតែលោកឯបាមានតែបងឯងទៀត បាទព្រោះអីបើសិនជាលោកឲ្យបាលោកខ្លាយជាសទ្ធិ250លែងមកហើយ ប្រហែលបងបានមក 5000 10000បានមកចុះបើលោកសបោសបាយអស់ហើយហ្នឹង ចាខ្លាចជាសទ្ធិអស់ហើយ បាទហើយលោកប៉ាស្រឡាញ់ទឹកចិត្តកក់លុយខ្លាច់ភ្លេងអត់មក ចាខ្លាចភ្លេងនឹងអត់មក បាទឥឡូវខ្ញុំសូមជម្រាបដែរលោកប៉ា ចា៎ បាទហើយលុយកក់ហ្នឹងលោកប៉ាកក់ភ្លេងខ្លាចអត់មក ខ្លាច ឥឡូវ អត់មក ភ្លេងមកហើយលោកមិនបាអាចបំភ្លេចលុយកក់ហ្នឹងវិញបាន ចា បាទ និយាយទៅនិយាយមកនេះចាំដាច់ទាំងលុយកក់ទៀតណា បាទចឹងអរគុណណាស់ឥឡូវនឹងសេរីជ័យមង្គលជូនពរកូនប្រុសស្រីបើអិនតាក់តែងថាឲ្យកូនរកស៊ីមានបានគ្រប់គុណលោកឪពុកអ្នកម្ដាយពុំឆ្គងហើយនោះកូននឹងក្លាយទៅជាឯកឧត្តមនឹងលោកជំទាវលុយហូរចូលណាកូនណាបាទអរគុណណាស់ឥឡូវហែហោមអមកត្រៃមានក្រាប្រាក់ជូនទៅដល់ដៃលោកភោគផល្លាមហាសម្បត្តិអូនហើយកុំឲ្យហួសម៉ោងយូរផងឥឡូវតាមកិច្ចកំណង20នាទីត្រឹមហើយទៀមប្រាប់អរគោរពអញ្ជើញទៅដល់បងប្អូនអ្នកលេង អរគុណណាស់ម្ចាស់អូនឥឡូវកត្រៃមានក្រាបប្រាក់បានមកដល់ដៃយើងហើយបើអិនលោកបានផ្ដាំរួចជាស្រេចថារំហែហោះអងកត្រៃភពផលាមហាសទ្ធិពេលលេងក្នុងពិធីកាត់សក់មិនឲ្យធ្វើបាបអ្នកកំដរទេឬក៏ទៅបង្អែបង្អាប់បើលេងធ្វើបាបអ្នកកំដរជួនកាលបើអិនលោកថាអាចចំណេញដុំថ្មនៅមុខរោងចឹងហើយមិនហ៊ានទេណាក្មួយណាបាទសូមឲ្យមានសេរីក្មួយទាំងអស់គ្នាហើយសូមឲ្យមានជោគមានជ័យបាទដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីពេលក្មួយការប្តីកុំភ្លេចទៅរកពូបាទចឹងហោចូលទៅជូនកត្រៃប្រាក់ដល់លោកភពផលាមហាសម្បត្តិអូន បាទអលោកតាណាស់លោកទទួលហើយលោកញញឹមផងទៀមប្រុសឥឡូវតាមកិច្ចបំណងបានស្រស់ណាស់បាទលោកបេបាអរគុណណាស់លោកទទួលហើយបើអិនលោកបានផ្ដាំទៀតថាកាលណាទៅជូនកត្រៃមានប្រាក់ប្រាក់ដល់ដៃលោកភពផលាមហាសម្បត្តិហើយបើអិនមិនឲ្យអ្នកភ្លេងងើបទេពេលណាដែលលោកបេបាអត់ទាន់បានដាក់អាំងបាវបើអិនមកគប់ទេប៉ុន្តែខ្ញុំបាទមិនទៀមទីទេលោកប៉ាបាទហើយលោកប៉ាដាក់ប្រមាណក៏បានដែរបាទហ្នឹងហើយមិនប្រកបទេលោកដាក់ច្រើនក៏អដាក់តិចក៏អន់ចិត្តបាទបាទអទៅមកខាងទៀតសូមសេរីជ័យមង្គលជ័យជោគទៀនប្រុសបានប៉ិនលោកមេបាឬដាក់ឲ្យហើយអញ្ចឹងបើអិនលោកប្រាប់ដែរលោកមេបាកាលណាតដាក់អាំងប៉ាវឲ្យអ្នកភ្លេងបើអិនឲ្យត្រួតពិនិត្យគិតមើលឲ្យបានច្បាស់ក្រៃលោកផនច្រឡំចំអាំងប៉ាវដាក់ហែចំនួនពីព្រឹកបាទតែឯងបើឯងមុនមកខាងសិតតែ4មកឲ្យពេលទៅបើកមើលពឹបសិតតែ600បាទចឹងអត់ទេទៀនប្រុសបាទអរគុណសូម។